សួស្តីបងប្អូនអរគ្នាហ្នឹងហើយតើបងប្អូនអរគ្នាជឿទេថាប្រទេសមួយដែលដឹកនាំទៅដោយប្រធានាធិបតីហើយគាត់គឺជាថ្នាក់ដឹកនាំកម្ពុជារបស់ប្រទេសបងប្អូនជឿទេថាគាត់ហ្នឹងបានមានន័យថារឿងរ៉ាវកើតឡើងរហូតទៅដល់ថ្នាក់គាត់បញ្ចប់នយោបាយរបស់គាត់ហ្នឹងឲ្យធ្លាក់មកដល់សូន្យតែម្ដងហើយមិនត្រឹមតែប៉ុណ្ណោះនោះទេគាត់ក៏ប្រឈមមុខចំពោះតុលាការដែលកំពុងតែកាត់ទោសគាត់ផងដែរនោះគឺជារឿងរ៉ាវដែលតាក់ទងទៅនឹងប្រធានាធិបតីម្នាក់ដែលមានឈ្មោះថាយ៉ុងសុកយ៉ុលគឺគាត់ជាមេដឹកនាំរបស់ប្រទេសកូរ៉េខាងត្បូងមុនចូលប្រឡូកនយោបាយលោកគឺជាព្រះរាជអាជ្ញាដ៏ល្បីឈ្មោះម្នាក់ដែលមានឈ្មោះខាងប្រឆាំងអំពើពុករលួយនិយាយរួមទៅគាត់គឺជាមនុស្សម្នាក់ដែលប្រឆាំងដាច់ខាតចំពោះអំពើពុករលួយផ្សេងៗហើយធ្វើគាត់នឹងល្បីឈ្មោះមែនទែនបន្ទាប់មកគាត់ក៏បានឈរឈ្មោះបោះឆ្នោតហើយគាត់ក៏បានឈ្នះឆ្នោតយ៉ាងត្រចះត្រចង់មែនទែននៅពេលនោះបានក្លាយទៅជាប្រធានាធិបតីនៅឆ្នាំ2022ប៉ុន្តែអ្វីៗបានផ្លាស់ប្ដូរយ៉ាងឆាប់រហ័សនៅចុងឆ្នាំ2024នៅពេលដែលគាត់ប្រកាសដាក់ច្បាប់អាជ្ញាសឹកនៅទូទាំងប្រទេសនៅពេលនោះគឺធ្វើឲ្យប្រជាពលរដ្ឋមិនថាចាស់មិនថាក្មេងនោះទេនាំគ្នាភ្លុកទឹកភ្លុកដីមែនទែនទៅប្រឆាំងតវ៉ាចំពោះការដែលគាត់ដាក់ច្បាប់បែបនេះបងប្អូនក្រោយមកសភាក៏បានបោះឆ្នោតលុបចោលវិធានការនេះភ្លាមៗហើយបន្ទាប់មកក៏បានចោទប្រកាន់ដកលោកចេញពីតំណែងក្រោយការស៊ើបអង្កេតអាជ្ញាធរបានចោទប្រកាន់លោកពាក់ព័ន្ធទៅនឹងការប្រើប្រាស់អំណាចខុសច្បាប់និងរំលោភរដ្ឋធម្មនុញ្ញករណីនេះបានក្លាយជាប្រវត្តិសាស្ត្រមួយសម្រាប់ប្រទេសកូរ៉េខាងត្បូងដែលអតីតប្រធានាធិបតីត្រូវប្រឈមមុខនឹងដំណើរការចំពោះតុលាការរឿងនេះបានបង្ហាញថាសូម្បីតែប្រធានាធិបតីក៏មិនអាចគេចផុតអំពីសំណាញ់ច្បាប់បានដែរគួរបញ្ជាក់ផងដែរថានៅថ្ងៃទី12ខែមិថុនាឆ្នាំ2026តុលាការបានកាត់ទោសលោកឲ្យជាប់ពន្ធនាគារនឹងរយៈពេល30ឆ្នាំពលគឺស្មើជាប់គុកអស់មួយជីវិតតែម្ដងព្រោះថាសប្តាហ៍ថ្ងៃហ្នឹងលោកមានអាយុ66ឆ្នាំហើយសរុបមកបើគិតថាលោកមានអាយុ66ឆ្នាំបូកទាំង30ឆ្នាំទៀតវាស្មើនឹងជិត100ឆ្នាំឯណោះបងប្អូនរាល់គ្នានេះហើយគឺជាប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដមិនថាតែប្រធានាធិបតីឬក៏ថ្នាក់ដឹកនាំកម្ពុជាណាម្នាក់នោះទេឲ្យតែធ្វើខុសគឺมันអាចគេចផុតអំពីសំណាញ់ច្បាប់បានឡើយ។